អីយ៉ាសហរដ្ឋអាមេរិកលេងមែនតែនហើយតើពេលនេះអាមេរិកប្រកាសក្តែងៗត្រៀមនឹងធ្វើសង្គ្រាមជាមួយនឹងប្រទេសចិនហើយប្រធានគណៈកម្មាធិការកិច្ចការបរទេសសហភាពអាមេរិក Michael M. Skull បានប្រាប់ The Fox News កាលពីថ្ងៃសៅរ៍ទី8ខែមេសាបាននិយាយថាសហរដ្ឋអាមេរិក នឹងអនុញ្ញាតឲ្យមានការប្រឈមមុខផ្ទៃយោធាដោយផ្ទាល់ជាមួយនឹងប្រទេសចិនប្រសិនណាបើទីក្រុងប៉េកាំងបើកការវាយប្រហារលើកោះតៃវ៉ាន់មែននោះលោកអឹមស៊ីឃូលបាននិយាយថាសមាជិកសភាអាមេរិកនឹងយល់ព្រមឲ្យកងទ័ពធ្វើសង្គ្រាមបើសិនណាជាប្រជាជននៅសហរដ្ឋអាមេរិកគ្រប់គ្រងវិធានការបែបនេះលោកបានលើកឡើងទៀតថាប្រសិនបើចិនវាយលុកតៃវ៉ាន់រឿងនេះនឹងត្រូវយកមកពិភាក្សាដោយសភា និងជាមួយនឹងប្រជាជនសហរដ្ឋអាមេរិកប្រសិនបាលប្រជាជនអាមេរិកគ្រប់ត្រួតរឿងនេះនោះសភានឹងធ្វើតាមទោះបីជាយ៉ាងណាក៏ដោយលោកអឹមស៊ីឃូបានទទូចទៀតថាសង្គ្រាមគឺគ្រាន់តែជាជំរើសចុងក្រោយប៉ុណ្ណោះលើសពីនេះទៅទៀតលោកបានចាត់តុកដំណើរទស្សនកិច្ចរបស់គណៈប្រតិភូអាមេរិកទៅទីក្រុងតៃប៉េថាយជាមិត្តជួបមួយដើម្បីកញ្ញាញដល់ចិនគូបញ្ជាក់ផងថា តុលាភ្នាក់តំណងរដ្ឋវិងសហរដ្ឋអាមេរិកនឹងជិនកាន់តែល្អកកដោយសារតែដំណើរទស្សនកិច្ចរបស់គណៈប្រតិភូអាមេរិកទៅកាន់កោះតៃវ៉ាន់ដែលជិនចាត់ទុកថាជាផ្នែកដែលមិនអាចកាត់ផ្តាច់នៃទឹកដីអធិបតេយ្យភាពរបស់ខ្លួនមិនតែប៉ុណ្ណោះទីក្រុងពេកាំងបានប្រឆាំងម្ដងហើយម្ដងទៀតចំពោះតំណ្នាក់តំណងរដ្ឋកោះតៃវ៉ាន់ជាមួយនឹងសហរដ្ឋអាមេរិកក្រសួងការបរទេសជិនបានប្រមានការពីដាមសពដាថា បញ្ហាតៃវ៉ាន់គឺជាបន្ទាត់ក្រហមទី1ដែលមិនត្រូវឆ្លងកាត់នោះឡើយក្នុងតំណែងតំណងរវាងចិននិងអាមេរិកយ៉ាងណាក្ដីទីក្រុងវ៉ាស៊ីនតោននៅតែប្រកាន់ខ្ជាប់ជាមួយនឹងគោលនយោបាយចិនតែមួយប៉ុន្តែសហរដ្ឋអាមេរិកពេញចិត្តនឹងតំណែងតំណងកราวភ្លូកាយ៉ាងចិតស្និទ្ធជាមួយនឹងកោះដែលគ្រប់គ្រងដោយខ្លួនឯងមួយនេះនិងផ្កត់ផ្គងអាវុធឲ្យ ទីក្រុងវ៉ាស៊ីនតោនបានបង្កើនការគ្រប់គ្រងផ្នែកយោធាសម្រាប់តៃវ៉ាន់ក្នុងរយៈពេលប្រមាណខែថ្មីថ្មីនេះហើយបាយយងតាមរបាយការណ៍របស់កាសែត Wall Street Journal សហរដ្ឋអាមេរិកនិងក្រុងនឹងបង្កើនវត្តមានកងទ័ពរបស់ខ្លួននៅលើកោះនេះពី30ទៅចន្លោះពី100ទៅ200នាក់កាលពីដើមខែមីនាក្រសួងកាយបរទេសអាមេរិក ក៏បានប្រកាសដែរថាខ្លួននឹងយល់ព្រមលក់សិភាវុឌ្ឍទៅឲ្យទីក្រុងតៃប៉ិរួមទាំងក្របបៃក្នុងតម្លៃ619លានដុល្លារសម្រាប់យន្តហោះចម្បាំង F16 ផងដែរ